បាទសួស្ដីមេកំពុងធ្វើអីហ្នឹងបាទស្ដីបងនេះកំពុងញ៉ាំតែយីធីបាទយីធីបាទតែយីធីនេះល្បីមែនទែនបាទនៅក្នុងការដោះស្រាយបញ្ហាលើជាតិអាស៊ីតលើជាតិខ្លាញ់និងជាតិស្រឡាក់បាទហើយរសជាតិវាឆ្ងាញ់តោះបងប្អូនឥឡូវមកញ៉ាំតែយីធីជាមួយខ្ញុំបាទទាំងអស់គ្នាបាទជំនាញដំបូងគឺយើងគ្រាន់តែមានទឹកក្តៅមួយកែវមកហើយយើងមាននៅតែយីធីនេះបងប្អូនណាបាទយើងមានតែយីធីយើងដាក់មួយចុងតាព្រាបាទហើយយើងកូរចេញមកគឺឲ្យក្លិនតែម្ដងបាទគឺក្លិនធម្មជាតិរបស់ខ្មែរយើងគឺមានខ្ញីម្រុំល្មៀតនិងផ្លែឈើបាទបុកបន្សំចូលគ្នាជាច្រើនមុខដែលយើងគ្រាន់តែកូរផាច់មកគឺយើងឈ្ងុយហ្មងអត់ដូចផលិតផលផ្សេងគឺហត់ក្លិនពិបាកប៉ុន្តែយីធីនេះក្លិនឈ្ងុយធម្មជាតិមែនណាឈ្ងុយធម្មជាតិប៉ិតបងហើយនេះបងរសជាតិឆ្ងាញ់ជុំឥឡូវយើងញ៉ាំទាំងអស់នេះបាទមេមានបងប្អូនយើងខ្លះគាត់ឈឺកាពីបប៊ីនតែគាត់ច្រឡំញ៉ាំតែយីធីដែរមេជួយបកស្រាយទីមកបាទចេះបងប្អូនដោយសារតែបច្ចុប្បន្នហ្នឹងក្រុមហ៊ុនយើងមានផលិតផលពីរមុខបាទដែលទី1ហាបំពន់សញ្ញាកោឆ្មានៃឯកទេសនៅក្នុងការដោះស្រាយបញ្ហាឈឺកាពះពោះវៀនបាទជោគឆ្អល់ស៊ីននៅក្នុងកាពះបាទនេះហាហ្នឹងគឺប្រើហាបំពន់កោឆ្មាបាទហើយនៅដែលខ្ញុំបានកំពុងតែញ៉ាំនេះគឺតែយីធីបាទនៃឯកទេសនៅក្នុងការលាងសម្អាតជាតិពុលនៅក្នុងកាពះពោះវៀនបាទពិបាកនៅក្នុងការរំលាយអាហារក៏ដូចជាពិបាកក្នុងការបត់ជើងបាទមួយទៀតគឺបញ្ហាលើជាអាស៊ីតលើជាខ្លាញ់ឈឺសន្លាក់ប្រើតែអត់ខំម្ដងទេបងប្អូនបាទមែនអញ្ចឹងតែយីធីនេះសម្រាប់ឈឺសន្លាក់លើអាស៊ីតលើខ្លាញ់ទេមែនណាបាទតែយីធីនេះសម្រាប់អ្នកលើជាអាស៊ីតលើជាខ្លាញ់និងឈឺសន្លាក់មួយទៀតជួយសម្រស់ទម្ងន់និងលាងសម្អាតជាតិពុលនៅក្នុងកាពះពោះវៀនបាទមេបាទអរគុណច្រើនមេបាទអរគុណច្រើន